Sôm chim rịp xua, con tặng ạc nia. Chà nơi ở các bệnh mi phương đá ta con sọc sạp bài đại lực tế. Hai tặng ạc nia bàn nhà mà hà bê bệnh hai nở con. Chà nơi thang này sôm bà rây xư bàn thai rạch xa con bì cực tiền chung ngư tặng ạc. Chà hai thang này dư nâng xin chân kết âm bì bà bàn tù trông bàn tỏ tiền. Sôm bà bình yên bà rực sật này trông nơi thang này bàn riêng cung chung mùi nâng con tặng ạc nia hai. Sôm bà con tổ tụ bàn nơi bệnh nhang cả đại sinh chân kết âm phí bệnh bàn tụ trung nơi bệnh tệ tiện này. Chà hời dưỡng đăng tha bệnh bàn tụ trung cứ thơm mây láng chỉ riêng rò bệ bệnh nơi thay ni sôm bà con miên âm nông cả đại sinh chân kết âm phí bệnh bàn tụ trung hời sôm bà bệnh bàn tụ thay ni thua áo chùm nưa rò bà con càng tài lưng môm hời tốc chất tờ lơ bệnh bàn tụ trung hời ai nâng ở tờ tụ chưa lơ bà mẹ cha phong đài. Chà ấy lên đi xôm con tỏ ác nha bà dình chân kết hơi cổ đô chìa sử dạp ông bì bà mân tu thay ní chù mùi nâng nạc rú tặng ác nha. Bà bò bà chăm tháng ngày tì mùi khai kênh nha. Châm nông chướng ta bà ôn sở lành nhẹ ná. Ní chìa bọt bình chìa rồi bọc nhông. Cho nè rò khá nha sở lành khá nha tờ vinh tờ mốt. Đốt khá nhông bàn sở lành nhẹ rò khá nha đài. ព្រះគម្ពីរយ៉ូហានជំពូក15ខ១២អាមែនព្រះយេស៊ូវប្រាប់ឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមកប៉ុន្តែមិនគ្រាន់តែនិយាយថាខ្ញុំស្រឡាញ់អ្នកនោះទេព្រះយេស៊ូវចង់ឲ្យយើងស្រឡាញ់អ្នកដទៃដោយបង្ហាញសកម្មភាពដោយរបៀបដែលព្រះអង្គប្រព្រឹត្តដែរតើសេចក្តីស្រឡាញ់នោះមានលក្ខណៈដូចម្តេច ពេលព្រះយេស៊ូវគង់នៅលើផែនដីព្រះអង្គស្រឡាញ់ទាំងមនុស្សចិត្តល្អមនុស្សចិត្តអាក្រក់ព្រះអង្គស្រឡាញ់ទាំងមនុស្សស្រស់ស្អាតទាំងមនុស្សសាមញ្ញព្រះអង្គស្រឡាញ់ទាំងអ្នកមានទាំងអ្នកក្រព្រះយេស៊ូវស្រឡាញ់ប្អូនព្រោះប្អូនជាប្អូនព្រះអង្គចង់ឲ្យប្អូនស្រឡាញ់អ្នកដទៃតាមរបៀបនេះដែរ ព្រះយេស៊ូវស្រឡាញ់មនុស្សគ្រប់គ្នាជារៀងរាល់ថ្ងៃខ្ញុំនឹងស្រឡាញ់អ្នកដទៃតាមរបៀបនេះដែរអាមែនអរព្រះគុណទ្រង់សម្រាប់ព្រះបន្ទូលថ្ងៃនេះឥឡូវសូមកូនទាំងអស់គ្នាបានដាក់ដៃសំពះហើយយើងនឹងអធិដ្ឋានព្រះយេស៊ូវគ្រីស្ទដែលគង់នៅឋានសួគ៌គង់សូមអរគុណទ្រង់នៅឱកាសព្រឹកនេះព្រះអង្គបានប្រទានពេលវេលាដ៏ពិសេសឲ្យកូនមានឱកាស ចិញ្ចឹមកើតអំពីព្រះបន្ទូលទ្រង់ហើយនៅថ្ងៃនេះក៏បានដឹងថាសេចក្តីស្រឡាញ់របស់ព្រះអង្គនោះគឺធំធេងយ៉ាងខ្លាំងចំពោះមនុស្សទាំងអស់ដែលមានជីវិតរស់នៅលើផែនដីនេះព្រះអង្គទ្រង់មិនដែលរើសអើងចំពោះនរណាម្នាក់នោះឡើយហើយព្រះអង្គទ្រង់ស្រឡាញ់មនុស្សទាំងអស់ទាំងមនុស្សចិត្តល្អមនុស្សចិត្តអាក្រក់មនុស្សស្រស់ស្អាតទាំងមនុស្សសាមញ្ញធម្មតាមនុស្ស ទាំងអ្នកមានទាំងអ្នកក្រព្រះអង្គទ្រង់ស្រឡាញ់ទាំងអស់ហើយព្រះអង្គថែមទាំងមានសេចក្តីស្រឡាញ់ចំពោះកូនទាំងអស់គ្នាផងដែរសូមឲ្យថ្ងៃនេះកូនរស់នៅដូចជាព្រះអង្គឲ្យកូនរស់នៅបង្ហាញសេចក្តីស្រឡាញ់ដែលកូនមានចំពោះមនុស្សទាំងអស់ដែលនៅក្បែរកូនចំពោះមនុស្សទាំងអស់ដែលមានជីវិតរស់នៅលើផែនដីនេះសូមកុំឲ្យកូនរស់នៅដោយស្អប់ដោយអត្តមានិយមចំពោះ ខ្លួនឯងម្នាក់នោះឡើយសូមអរគុណរស់នៅចែកចាយក្តីស្រឡាញ់នោះទៅដល់អ្នកដទៃដូចជាព្រះអង្គទ្រង់បានស្រឡាញ់ដល់មនុស្សទាំងអស់ផងដែរហើយក៏ដឹងថាព្រះអង្គទ្រង់ស្រឡាញ់មនុស្សគ្រប់គ្នាជារៀងរាល់ថ្ងៃនៅលើផែនដីនេះព្រះអង្គអើយសូមឲ្យថ្ងៃនេះកូនរស់នៅដោយស្រឡាញ់ដល់ព្រះអង្គហើយនឹងរស់នៅដោយប្រព្រឹត្តតាមអ្វីដែលទ្រង់មានបន្ទូលមកកាន់កូននៅថ្ងៃនេះផងដែរ ព្រះយេស៊ូវគ្រីស្ទសូមអរគុណទ្រង់ក៏សូមថ្វាយការអធិដ្ឋាននៅថ្ងៃនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន